សិទ្ធិបាត់ប្រមិត្តហើយបង្គោលខៀវបាត់គឺសវណ្ណនឹតThank you.
7 thức đi buồn. បាទបង្គោលប្រហមបាល់ឡុងក្លាសិកនេះហើយបង្គោលខៀវបាល់គឿមសវណ្ណឿនបាត់រិទ្ធបាទដាក់ទីពូនអាយអើយបាត់ដាំមាត់វែងទីឡុងក្លាសិកតតដាំទីគឿមសវណ្ណឿនលុបដាំទីឡុងក្លាសិកចលោចលោចលោបាត់ដាំទីគឿសបានលឿនដាក់ទៅក្រោមអយយបានបងប្អូនបងមកគោក្រហមឡុងក្លាសិករីឯបងគោខៀវបាទគឺសវណ្ណឿនThank you.
់